please welcome to Mr. Chave Chave on the mix. មនុស្សពិតជាមិនអាចខ្វះការសិក្សាបើខ្វះទៀតដូចមនុស្សខ្វះគ្មានន័យខ្លឹមសារដូចបាក់សីខ្វះបាក់សាដូចស៊ីមនុស្សខ្វះស្លាដូចជាមនុស្សគ្មានគូរដូចជាឯកាដូចជាក្បត់ហើយទៅចោលត្រឹមនៅក្នុងពិតជាសារដូចជាបងរស់គ្មានអូនពិតជាគ្មានន័យខ្លឹមសារដូចមានម៉ាក់ខ្វះប៉ាមានសាច់ឆ្កែខ្វះស្រាដូចជាឆៃឆៅដូចស្នែក្រាស់ភាសារបស់ស្នែហាអឡាហ៊ីនសាអៀបបំឯអូគេកាយដូចខ្លាលោសារភាពទៅពីថាពួកឯងចាស់ហើយណាដល់ខ្ញុំធ្វើយ៉ាងមិនច្បាស់ជាមុខដូចស្វាបាយអូគេតាន់ពេលនឹងច្បាស់ជាដល់ខ្ញុំទៀតបាទ Mr. Chave Chave on the mix តែមិនសារភាព from the land of Amara ដូចជាដូនខ្វះជីតាដូចជាកូនគ្មានមេបាដូចជាស្លោសម្លោចាប់ឆាយតែនៅខ្វះស្រួយឆាដូចជាឡានគ្មានសាំងមិនអាចទៅមុខបានទេណាបើជាជិះឆ្លងរត់ជនខូចច្បាស់ជាបលិសតវ៉ាបើបើលើផ្លូវស្ពានរត់ត្រង់បើហេតុទៅមុខច្បាស់សោកដូច្នេះត្រូវតែរកកន្លែងជួចជុលជិះឆ្លងរត់ជនដែលស្របតាមស្តង់ដារអន្តរជាតិគឺ Exit Melody on the mix on the mix មនុស្សពិតជាមិនអាចខ្វះការសិក្សាបើខ្វះទៀតដូចមនុស្សខ្វះគ្មានន័យខ្លឹមសារដូចបាក់សីខ្វះបាក់សាដូចស៊ីមនុស្សខ្វះស្លាដូចជាមនុស្សគ្មានគូរត់ដើរពីឯកាដូចជាក្បត់ហើយទៅចោលត្រឹមនៅក្នុងពិតជាសារដូចជាបងរស់មានអូនពិតជាគ្មានន័យខ្លឹមសារដូចមានម៉ាក់ខ្វះប៉ាមានសាច់ឆ្កែខ្វះស្រាដូចជាឆៃឆៅដូចស្នែក្រាស់ភាសារបស់ស្នែហាអឡាហ៊ីនសាអៀបបំឯអូគេកាយដូចខ្លាលោសារភាពទៅពីថាពួកឯងចាស់ហើយណាដល់ខ្ញុំធ្វើយ៉ាងមិនច្បាស់ជាមុខដូចស្វាបាយអូគេតាន់ពេលនឹងច្បាស់ជាស៊ីតាមដល់ខាន់ទៀតបាទព្រោះតែមិនហ៊ានសារភាព from the land of Amara ដូចជាដូនខ្វះជីតាដូចជាកូនគ្មានមេបាដូចជាស្លោសម្លោចាប់ឆាយតែនៅខ្វះស្រួយឆាដូចជាឡានគ្មានសាំងមិនអាចទៅមុខបានទេណាបើជាជិះឆ្លងរត់ជនខូចច្បាស់ជាបលិសតវ៉ាបើបើលើផ្លូវស្ពានរត់ត្រង់បើហេតុទៅមុខច្បាស់សោកដូច្នេះត្រូវតែរកកន្លែងជួចជុលជិះឆ្លងរត់ជនដែលស្របតាមស្តង់ដារអន្តរជាតិ